OK ជំរាបសួរពុកម៉ែបងប្អូនជាទីគោរពជាទីស្រឡាញ់ថ្ងៃនេះខ្ញុំមានវីដេអូអំពីរបៀបបង្កើតគណនី app UPay បាទអញ្ចឹងកុំឲ្យខាត់ពេលយូរបាទយើងចូលទៅក្នុងការបង្កើតទាំងអស់គ្នាបាទជំហានដំបូងបងប្អូនទាំងអស់គ្នាចូលទៅកាន់កម្មវិធី Play Store បាទសម្រាប់ Android ហើយបងប្អូន search វាថា UPay ទៅហើយយើងធ្វើការ download បាទអញ្ចឹងពេលដែលយើង download ពេញហើយបងប្អូនចូលទៅបើក app ហ្នឹងមកហើយអ្នកទាំងគ្នាដូរយកជាភាសាខ្មែរមកវាមានភាសាអង់គ្លេសដែរបាទយើងយើងដូរជាភាសាខ្មែរមកស្រួលយ៉ាងហើយយើងដាក់លេខទូរស័ព្ទរបស់យើងហើយយើងដាក់ថ្ងៃខែឆ្នាំកំណើតយើងបាទហើយដាក់លេខកូដសម្ងាត់អញ្ចឹងណានិយាយទៅកម្មវិធីហ្នឹងវាជាកម្មវិធីបែបលុយអ្នកទាំងគ្នាបែបដូចវិញអញ្ចឹងបែបកម្មវិធីដាក់លុយដាក់ដកប្រាក់ដាក់ប្រាក់អីចឹងណាអ្នកទាំងគ្នាហ្នឹងហើយអញ្ចឹងអ្នកនរគ្នាមើលទៅខ្ញុំបង្កើតរួចរាល់ហើយអានេះគ្រាន់តែវីដេអូដែលខ្ញុំធ្វើទេហើយអរគុណច្រើនបាទបងប្អូនសម្រាប់ការគាំទ្រហើយកុំភ្លេចជួយគាំទ្រខ្ញុំបន្តទៀតក៏ដូចជាចុច Subscribe នៅ Channel YouTube ហើយបើកសញ្ញាកណ្ដឹងបាទខ្ញុំមានតែប៉ុណ្ណឹងទេបាទ bye bye សូមជម្រាបលាជួបគ្នាវីដេអូក្រោយ។